ស្វាគមន៍អ្នកគុណនិយមគ្រប់គងគ្រប់បកទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់វីដេអូសម្រាប់រឿងបលាំងត្រាអធិរាជភាគទី162ដែលជាភាគបន្តរបស់យើងសាច់រឿងចាប់ផ្ដើមបន្ទាប់ពីឈិនជីទៀនបានប្រកាសឲ្យថាការប្រកួតលើកនេះគឺជាឆាយអើជាមួយនឹងតារបស់នាងខណៈពេលដែលគេកំពុងតែទះដៃអបអរសាទរពេលនោះព្រះធីចាសង្យេប្រាប់ឲ្យថាមិនចាំបាច់បន្តទៀតនោះទេកញ្ចាស់ខ្ញុំសូមចោះចាញ់ហើយគណៈកម្មការក៏បានសួរថាតើប្រកាសដែរឬទេខណៈពេលដែលកូនចៅរបស់គាត់នឹងគាត់ចង់ដើរចូលមកក៏ត្រូវបានគាត់ហាមឃាត់អ្នកដទៃទៀតមានការភ្ញាក់ផ្អើលព្រះធីចាសង្យេដែលចូលទៅមុខប្រាប់ឲ្យថាគាត់គឺប្រកាសខ្លាំងណាស់ព្រោះថាសមត្ថភាពចៅគាត់គឺបានបញ្ជាក់ទៅចំពោះមុខអ្នកគ្រប់គ្នាដែរហើយលើពីនេះទៅទៀតខ្ញុំមិននឹងអាចប្រយុទ្ធស្លាប់រស់ជាមួយនឹងចៅស្រីរបស់ខ្ញុំបានទេធ្វើពុតជាយំផងអីផងរួចហើយក៏បានសម្លឹងទៅកាន់ឆាយអើបន្ទាប់មកចិនជីទៀនក៏បានប្រកាសនៅដៃគូបន្តក៏ជាក្រុមពន្លឺអរុណតេជាមួយនឹងប្រាសាទប្រលឹងហើយនេះក៏ជាយាយនឹងចៅទៀតហើយព្រះធីយេស៊ូយបានសម្រេចចិត្តបោះបង់នៅការប្រកួតដូចគ្នាបញ្ជាក់ទៀតថាចៅស្រីរបស់គាត់គឺខ្លាំងជាងគាត់ទៅហើយគាត់ជឿថានាងគឺច្បាស់ជាអាចឈានទៅដល់កម្រិតខ្ពស់ឃើញគំរូដល់ទៅពីបែបនេះលៀនសៀនចាប់ផ្ដើមសប្បាយចិត្តហើយក៏ព្រោះថាតារបស់គាត់គឺច្បាស់ជាធ្វើអញ្ចឹងដែរហើយក្រោយពីបានលើដូច្នេះមើលទៅកាន់លីចឹងចឹងรู้ហើយថាវាដូចជាមិនយុត្តិធម៌នោះទេតែយើងអើក៏ចង់ប្រឆាំងតែត្រូវបានលោកយាយស៊ុយខាត់យើងអើលើភ្លាមក៏ដឹងហើយថាតានឹងចង់មើលស្រាវជ្រាវភាពរបស់នាងបែបនេះក៏សួរថាគិតថាខ្ញុំខ្សោយណាស់មែនទេបើខ្លាំងប្រយុទ្ធមួយទល់នឹងមួយទៅកុំថាឡើយយើងអើសម្បីតែម៉ៃទូដែលជីជ្រូកនឹងក៏ចង់ប្រយុទ្ធជាមួយនឹងគេដែរអ្នកដទៃទៀតព្រមទាំងឆៃអើក៏បានមកខាត់ចំណែកសម្ដីរបស់លីចឹងចឹងបានលទ្ធផលហើយឈិនជីទៀនគាត់បានបន្ថែមនៅវិន័យថ្មីមួយទៀតគឺហាមមិនឲ្យបោះបង់ចោលនៅការប្រកួតនោះឡើយហើយដៃគូបន្តក៏ជាប្រាសាទវេទមន្តត្រូវប្រកួតជាមួយនឹងពន្លឺអរុណតេកម្មបែបនេះលៀនស៊ីនក៏បានប្រាប់ឲ្យបងប្អូនចាំមើលគាត់គឺនឹងយកឈ្នះឲ្យគ្រប់គ្នាបានឃើញចុះទៅដល់ខាងក្រោមទស្សនិកជនទាំងឡាយហូរកញ្ជ្រៀវអបអរសាទរខណៈពេលដែលលៀនស៊ីនចាប់ផ្ដើមគិតប្រយុទ្ធជាមួយនឹងតាអញ្ចឹងគឺច្បាស់ជាស្បាយណាស់ហើយគាត់ច្បាស់ជាមិនហ៊ានធ្វើឲ្យខ្ញុំមានរបួសនោះទេព្រមទាំងមកមើលមួយមីទាំងថ្ងៃថាគ្រាន់តែប្រើវេទមន្តបន្តិចព្រះរាជាលៀនបានខ្ទាតចេញទៅព្រមទាំងសុំចុះចាញ់ទៅហើយលៀនស៊ីនគិតម្ដងទៀតហើយក៏ព្រោះថាបែបនេះដូចជាសម្ដែងពេកដូច្នេះគឺត្រូវតែជួយគាត់ចាញ់ដោយមានកិត្តិយសក្នុងពេលនោះក៏បាននឹកឃើញនៅព្រះរាជាលៀនធ្វើការវិប្រហាខណៈពេលដែលគេបញ្ចេញនៅវេទមន្តដ៏ខ្លាំងក្លាមួយទៅទប់ទល់ថាមកពួកនេះក៏តម្រូវឲ្យព្រះរាជាលៀននិយាយថាខ្លាំងណាស់គាត់ចុះចាញ់ទៀតហើយគ្រាន់តែគិតលៀនស៊ីនក៏សប្បាយចិត្តតែនៅពេលនេះព្រះរាជាលៀនក៏បានអុកនៅដំបងវេទមន្តរបស់គាត់សួរហើយឯងគិតថាទីលានប្រកួតគឺជាកន្លែងលេងសើចមែននេះលៀនស៊ីនក៏បានប្រាប់ឲ្យតារបស់គេប្រយ័ត្នផងក៏ព្រោះថាគេគឺនឹងលេងមែនទែនឈិនជីទៀនប្រកាសនៅការប្រកួតចាប់ផ្ដើមរនាំងវេទមន្តបាកាពីព្រះរាជាលៀនក្រវីនៅដំបងឆាច់ឆាច់ក៏ដូចជាប្រាប់ឲ្យចៅប្រុសរបស់គាត់បង្ហាញនៅធម៌ពលខ្លាំងក្លាបំផុតមកឃើញលបឿននៃការក្រវីដំបងរបស់គាត់ដូចជាយីតលៀនស៊ីនហ៊ានសន្និដ្ឋានហើយដូចជាការគិតរបស់គាត់មែនព្រះរាជាលៀនប្រាប់ប្រាស់នៅវេទមន្តបន្តតែលៀនស៊ីនក៏នៅតែយល់ថាតាកំពុងតែសម្ដែងតែភ្លាមភ្លាមបើយើងមើលទៅកាន់វេទមន្តដែលបានបញ្ចេញមកគឺខ្លាំងហួសថ្លៃពលគឺគាត់បានប្រើវេទមន្តពិសិដ្ឋសូឡារបស់គាត់លៀនស៊ីនកំពុងតែសប្បាយចិត្តនឹងគណៈពេលដែលសម្លឹងម្ដងទៀតភ្ញាក់ផ្អើលខ្លាំងមែនទែនសួរហើយថាលោកតាលេងមែនទែនចូលមកដល់ភ្លាមក៏បានប្រើនៅស្នៀតដើមរបស់គាត់ទៅហើយដូច្នេះលៀនស៊ីនក៏បានគេចម្ដងហើយម្ដងទៀតដូចដងទៀតថាវេទមន្តរបស់លោកតាគ្មានបានការនោះទេវាយគាត់មិនត្រូវក្រៅពីឃើញបែបហ្នឹងប្រតិសាឲ្យមើលទៅខាងក្រោយទៅក្រឡេកទៅលៀនស៊ីនបើកភ្នែកធំធំប្រញាប់ប្រើប្រាស់នៅវេទមន្តការពារតែបើទោះបីជាអញ្ចឹងក៏មិនជាប់នៅតែខ្ទាតចេញទៅហើយផ្សែងពីពេញហ្នឹងសមាជិកក្រុមឃើញហើយក៏ភ្ញាក់ផ្អើលជាពិសេសជាងអើនិយាយឲ្យថាលៀនស៊ីនត្រូវបានស្នៀតប្រចាំគ្រួសារវាប្រហាលីចឹងចឹងគាត់ក៏បានគិតក៏ព្រោះថាធម្មពលនៃវេទមន្តសូឡាពិសិដ្ឋនេះបើផ្ដោតទៅលើលក្ខខណ្ឌនៃវេទមន្តភ្លើងអាចនិយាយបានថាលេខ1នៅក្នុងសម្ព័ន្ធហើយការប្រមាថគឺច្បាស់ជាទទួលរងនៅលទ្ធផលលីស៊ីននៅខាងលើក៏ឆ្ងល់ហើយថាតើលីនស៊ីនងងនេះកំពុងតែគិតអីនោះតែនៅពេលនោះបើយើងមើលទៅកាន់លីនស៊ីនគ្មានបញ្ហានោះទេក៏ដូចជាមួម៉ៅផងដែរថាតាចាស់សំអុយសក់ដ៏ស្រស់ស្អាតរបស់ខ្ញុំស្ទើរតែដុតឆេះបាត់ទៅហើយប្រើប្រាស់នៅវេទមន្តដ៏ខ្លាំងក្លាព្រះធីចាលីនព្រះធីចាលីនតបទៅវិញអ្នកណាប្រើឲ្យមិនប្រុងប្រយ័ត្នទៅរួចប្រើនៅវេទមន្តរបស់គាត់ទប់ទល់លីនស៊ីនក៏នៅតែមិនយល់ព្រោះថាតាប្រើប្រាស់នៅកម្លាំងដ៏ខ្លាំងក្លាវាចៅខ្លួនឯងមិនថាយ៉ាងណានោះទេព្រះធីចាលីនប្រាប់ថានេះគឺជាការប្រកួតផ្លូវការបើមិនពេញចិត្តនោះទេវាយតបមកវិញមកបែបនេះលីនស៊ីនគ្រប់មិនដូចទទួលបញ្ជានោះទេប្រើនៅបេដូនៃមយុរារបស់គាត់វាប្រហារចេញទៅព្រះធីចាលីនបានត្រៀមនៅវេទមន្តរបស់គាត់ដូចគ្នាសូឡាពិសិដ្ឋអណ្ដាតភ្លើង1000ឃើញនៅវេទមន្តតាចៅអ្នកទាំងពីរប្រយុទ្ធខ្លាំងក្លាបែបនេះគ្រប់គ្នាគឺពិតជាបានភ្លឺភ្នែកខណៈពេលដែលឈិនជីទៀនត្រូវហោះឡើងទៅខាងលើប្រានៅធម្មពលរបស់គាត់ជួសជុលនៅរនាំងការពារទៀតហើយក្រោយពីវេទមន្តទាំងពីរប៉ះគ្នាក៏លេទៅកាន់ប្រតិសាលីនគាត់ក្នុងចិត្តផងដែរក៏ព្រោះថាល្អិតម្នាក់នេះបែរជាអាចទប់ទល់ជាមួយនឹងគាត់យូរដល់ម្លឹងតែលើពីនឹងទៅទៀតគឺលីនស៊ីននៅតែអាចសម្រុកចូលបើទោះបីជាវេទមន្តសូឡានៅខាងមុខក៏ដោយក្រោយពីចូលទៅភ្លាមនៅវេទមន្តរបស់តាគាត់ក៏ត្រូវបានបំបែកទស្សនិកជនបន្តស្រែករីឯប្រតិសាលីនបន្តប្រានៅវេទមន្តរបស់គាត់វីប្រហាក្នុងចិត្តនឹកស្មានមិនដល់ទេថាឥឡូវនេះក្រៅទៅពីប្រានៅវេទមន្តការពារយ៉ាងរលូនថែមទាំងចេះនៅស្នៀតប្រយុទ្ធគៀកបែបនេះទៀតការបាត់ខ្លួន4ឆ្នាំរបស់គេលទ្ធផលគឺពិតជាលើសពីការរំពឹងទុករបស់គាត់ទៅទៀតលិនស៊ីនពេលនេះក៏បានប្រាប់លោកតាថាវាគឺជាស្នៀតដើមរបស់គាត់វាគឺជាខ្ចប់ព្យុះឆេះខ្លាំងក្រោយពីវេទមន្តទាំងពីរតតាំងគ្រប់គ្នាក៏ចាប់ផ្ដើមងឹងឆ្ងល់ថាតើអ្នកណាជាអ្នកឈ្នះទៅប្រទេសសាលីនឈ្នះហើយមែនទេតែមិនដូចជាពួកគេបានគិតក៏ព្រោះថានៅពេលនេះប្រទេសសាលីនគាត់ឃ្លាតចេញដំងវេទមន្តក៏ត្រូវបានបែកប្រទេសសាសរសើរហើយថាគឺពិតជាល្អចិនជីទៀនក៏បានប្រកាសនៅលទ្ធផលធ្លាក់ទៅលើក្រុមពន្លឺអរុណតេទទួលបាននៅពិន្ទុ40លីស៊ីនដែលនៅខាងលើដឹងហើយថាលិនស៊ីនម្នាក់នឹងក្អេងក្អាងដូចដើមតែនាងក៏ជឿថាគាត់គឺច្បាស់ជាឈ្នះរីឯប្រទេសសាលីននៅពេលនេះក៏បានគិតក៏ព្រោះថាកាលពីមុនលិនស៊ីនគ្រាន់តែជាល្អិតម្នាក់ដែលខ្ជិលក្នុងការវឹកហាត់ចេះតែវេទមន្តការពារអរគុណព្រះជាម្ចាស់ហើយព្រោះថាគេបានដើរចេញអំពីស្រមោងងងឹតចិនជីទៀនក៏បានប្រកាសបន្តលើកនេះក្រុមពន្លឺអរុណតេត្រូវប៉ះជាមួយនឹងប្រាសាទកងទ័ពមនុស្សគ្រប់គ្នាក៏មាននៅការភ្ញាក់ផ្អើលសាជាថ្មីក៏ព្រោះថាលើកនេះ ក៏ជាការប្រកួតរវាងតានិងចៅផងដែរតែឡងធានយិនគាត់គឺជាម្នាក់នៅក្នុងចំណោមកងទ័ពអាទិទេពទាំង3ឡងហៅឈិនក៏ជាកងទ័ពដែរការប្រកួតលើកនេះគឺពិតជាតឹងតែងលីចឹងចឹងក៏ដឹងថាបើទោះបីជាវត្ថុទៅត្រូវបានហាមប្រាមមិនឲ្យប្រើប្រាស់ក្នុងការប្រកួតតែឡងធានយិនក៏មិនយកនៅបលាំងត្រាអាទិទេពរបស់គាត់មកដែរតែបើទោះបីជាដូច្នេះមែនគេក៏នៅតែជាជាងខ្លាំងក្នុងការប្រកួតសួរហើយថាឡងហៅឈិនតើឯងនៅអាចឈ្នះដែរទេលើកនេះប្រតិសាឡងមកដល់ហើយមនុស្សស្មាននោះទេថាយើងក៏បានប្រកួតជាមួយនឹងចៅខ្លួនឯងដែរឡងហៅឈិនធ្វើការគោរពថាបានប្រកួតជាមួយនឹងលោកតាគឺជាកិត្តិយសដ៏ធំរបស់គាត់បែបនេះឡងធានយិនតបហើយថាល្អខ្លាំងណាស់ពួកយើងប្រកួតគ្នាក្នុងនាមគឺជាកងទ័ពពិតប្រាកដទៅហៅឈិនក៏បានពាក់ឈុតចម្បាំងត្រៀមខ្លួនប្រយុទ្ធរីឯប្រតិសាឡងធានយិនក៏ចង់ឃើញផងដែរថាតើហៅឈិនពិតជាមានសមត្ថភាពក្នុងការក្លាយទៅជាម្ចាស់ប្រាសាទកងទ័ពថ្មីដែរឬទេគណៈកម្មការបានប្រកាសហើយថាការប្រកួតចាប់ផ្ដើមប្រតិសាឡងដោយសារគាត់មិនអាចប្រើប្រាស់នៅញញួរអាទិទេពព្រះច័ន្ទដែលចេញមកពីបលាំងត្រាអាទិទេពអញ្ចឹងគាត់ប្រើប្រាស់នៅដាវនេះទីចុះហើយឡងធានយិនគាត់គឺមាននៅកម្រិតទី9ដំណាក់កាលទី4ខណៈពេលដែលហៅឈិនមានត្រឹមដំណាក់កាលទី3តែមិនជាថ្មីនោះទេអាវុធរបស់អ្នកទាំងពីរក៏បានប៉ះទង្គិចគ្នាបាត់ទៅហើយក្រោយមកក៏បានបន្តប្រើប្រាស់នៅស្នៀតដាវកាប់ចុះកាប់ឡើងទៅវិញទៅមកហើយនេះគឺគ្រាន់តែជាប្រកួតដាវនឹងដាវធម្មតាដែលធ្វើឲ្យម្នាក់នេះងឿងឆ្ងល់ហើយថាកម្រិតទី9តែបែរជាមិនប្រើប្រាស់នៅស្នៀតកំពូលឯណានេះមួយទាល់តែសោះតែប្រាសាទកងទ័ពកំពុងតែលេងសើចជាមួយនឹងពួកគេមែនទេអ្នកខ្លះក៏និយាយថាពួកគេមានបំណងសម្ដែងតែបើយើងមើលទៅកាន់ស្នៀតដាវនីមួយៗកាប់ចេញទៅខ្លាំងហួសថ្លៃអ្នកខ្លាំងពិតប្រាកដក៏អាចមើលដឹងបើទោះបីជាពួកគេត្រឹមតែប្រើប្រាស់នៅស្នៀតមូលដ្ឋានធម្មតាតែគ្រប់ការផ្សារភ្ជាប់ព្រមទាំងទាញនៅជំហានរបស់ដៃគូបដិបកគឺស្ថិតនៅក្នុងកម្រិតខ្ពស់បំផុតនៅទាំងពីរខណៈពេលដែលបន្តប្រយុទ្ធចុះឡើងព្រឹទ្ធាយស៊ួយក៏ដឹងថាពួកគេទាំងពីរក៏បានសម្រេចចិត្តហើយថាប្រកួតដោយសំអាងទៅលើមូលដ្ឋានគ្រឹះនៃភាពជាកងទ័ពដើម្បីកំណត់នៅជ័យជំនះហើយអ្នកណាឈ្នះឬក៏ចាញ់មិនទាន់ច្បាស់នៅឡើយនោះទេក៏ព្រោះថាស្នៀតមូលដ្ឋានធម្មតាប្រយុទ្ធតាំងពីលើរហូតទៅដល់ខាងក្រោមកាប់ឥតឈប់ឈរប្រទេសហានបញ្ជាឲ្យកងទ័ពគ្រប់គ្នាមើលបានច្បាស់ព្រមទាំងចងចាំថាភាពខ្លាំងពិតប្រាកដមិនមែនចេញមកពីស្នៀតលយឆាយឬក៏ជាស្នៀតសម្ងាត់អ្វីនោះទេក៏ប៉ុន្តែវាចេញពីអ្វីគ្រប់បែបយ៉ាងដែលបានរៀនកន្លងមករួចហើយបញ្ចេញវាក្នុងមធ្យោបាយដ៏ស័ក្តិសមបំផុតប្រទេសឡុងពេលនេះក៏ចាប់ផ្ដើមប្រើនៅក្បួនឡើងមេឃីគ្រប់គ្នាក៏ដឹងថាសម្ពាធពិតជាមិនធម្មតាភ្ញាក់ផ្អើលទៀតថាស្នៀតធម្មតាបែបនេះបែរជាអាចមាននៅធម្មពលខ្លាំងបែបនេះវាគឺពិតជាអស្ចារ្យពេកហើយហើយតាចៅរបស់អ្នកទាំងពីរគឺនៅតែបន្តកាប់ចុះកាប់ឡើងកាប់ឆ្វេងរងឆ្វេងកាប់ស្ដាំរងស្ដាំកាប់ពីលើឡើងទៅដល់ខាងក្រោមទោះអាវុធសាជាថ្មីឡុងធានយិនសរសើរទៅកាន់ចៅប្រុសហើយគឺពិតជាមិនធម្មតានោះទេអញ្ចឹងហើយបន្តទៀតកាប់ប្រយុទ្ធរបស់អ្នកទាំងពីរគឺកាន់តែមើលអ្នកគ្រប់គ្នាកាន់តែជក់ចិត្តក៏ព្រោះថាវាគឺពិតជាចេញអំពីសមត្ថភាពពិតៗរបស់អ្នកទាំងពីរគ្មានការក្លែងបន្លំចំណែកប្រទេសចាស់ឡងចាប់ផ្ដើមប្រាស់នៅស្នៀតដាវរន្ទះរបស់គាត់ចំហាយដាវជាច្រើនបណ្ដាលឲ្យឡងហើយឈិនគឺត្រូវតែកិច្ចកិច្ចចុះកិច្ចឡើងមានអ្នកឡងហើយក៏ប្រញាប់ប្រាស់នៅស្នៀតរន្ទះដាវពន្លឺពិសេសរបស់គាត់ទៅទប់ទល់វិញតារបស់គាត់ឃើញហើយសរសើរថាល្អណាស់ល្អមិនអស់នោះទេហើយឈិននិយាយទៅវិញថាតាក៏ខ្លាំងដូចគ្នារួចហើយធ្វើការបំបែកនៅចំហាយដាវសេះសរបស់គាត់ប្រទេសចាស់ឡងពេលនេះក៏ស្រាប់តែបញ្ចេញនៅចំហាយនេះក្រីកមួយគ្រប់គ្នាភ្លឺភ្នែកទៀតហើយក៏ព្រោះថាប្រមូលធម្មពលខណៈពេលដែលបញ្ចេញលបឿនតើវាអាចទៅរួចដោយរបៀបណាទៅប្រទេសចាស់ឡងស្រែកឲ្យមើលឲ្យបានច្បាស់ពេលនោះក៏ស្រាប់តែមានចំហាយនេះក្រីកមួយទៀតបន្ទាប់ពីគាត់លោតទៅខាងលើបញ្ចេញនៅកម្លាំងដ៏ខ្លាំងក្លាបន្ថែមកម្លាំងលើកទី3ខណៈពេលនេះជនទាំងប្រុសស្រីគឺលែងអង្គុយជាប់ហើយប្រញាប់ងើបឈរសម្លឹងមើលនៅការប្រកួតនេះដោយមិនហ៊ានព្រិចភ្នែកប្រទេសចាស់ឡងស្រែកយ៉ាងខ្លាំងក្លាប្រានៅនាគគ្រីកទាំង3នេះទៅប្រហារឡងហៅឈិនគ្រប់គ្នាក៏ចាប់ផ្ដើមឆ្ងល់ហើយថាតើឡងហៅឈិនអាចទប់ទល់បានដែរឬទេនេះគឺជារន្ទះដាវសូឡារបស់គាត់ឡងហៅឈិនក្រោយពីឃើញបែបហ្នឹងបានប្រានៅដាវដ៏ខ្លាំងក្លារបស់គាត់ទៅទប់ទល់វិញនៅលើរិញមាននៅធម្មពលការពារក៏ពិតមែនតែចំហាយនៃធម្មពលនៅតែធ្វើឲ្យអ្នកគ្រប់គ្នាចង់ដួលឈិនជាទៀនប្រើប្រាស់នៅធម្មពលការពារបន្ថែមរីឯឡងហៅឈិនគាត់បានប្រើនៅស្នៀតខែលអាទិទេពដើម្បីការពាររួចប្រើនៅស្នៀតមួយទៀតធ្វើការវិប្រហារទៅព្រមគ្នាឃើញបែបនេះពួកគេឆ្ងល់ហើយថានេះគឺជាស្នៀតថ្មីមែនទេក៏ព្រោះថាអាចវាប្រហាររួមបញ្ចូលជាមួយនឹងខែលឆ្ងល់ហើយថាតើឡងហៅឈិនគឺជាកងទ័ពការពារឬក៏ជាកងទ័ពប្រហារទៅរដ្ឋិចាហានក៏បានប្រាប់ទៅកាន់ពួកគេថាឡងហៅឈិនគឺជាមនុស្សតែម្នាក់គត់ដែលដើរនៅលើផ្លូវទាំងពីរវិនាទីនោះគ្រប់គ្នាបន្តស្រាប់ស្រាលខណៈពេលដែលឡងហៅឈិនក៏បានត្រៀមលក្ខណៈដើម្បីបដូរផ្ដាស់ជាមួយនឹងតារបស់គាត់សាជាថ្មីចំហាយនេះក្រីកព្រមទាំងខែលការពារអាទិទេពក៏បានប៉ះទង្គិចគ្នាដើរនឹងដើរក៏បានប៉ះគ្នាទៀតចេញទៅទាំងអស់គ្នាសម្រុកចូលមកទាំងអស់គ្នាធម្មពលដ៏ខ្លាំងក្លាក៏បានផ្ទុះឡើងដំណើរគ្នាបណ្ដាលឲ្យគ្រប់គ្នានិយាយហើយថាគឺពិតជាអស្ចារ្យខ្លាំងមែនទែនសមរភូមិរវាងតាចៅវាគឺជាការប្រកួតដ៏ល្អបំផុតហើយប្រទេសសាហានក្រោយពីបានឃើញអ្នកទាំងពីរបែបនេះនិយាយហើយថាតើពួកគេគឺពិតជាចង់បញ្ចប់នៅការប្រកួតនេះជាមួយនឹងស្នៀតនោះមែនហើយនេះក៏អាចចាត់ទុកជាស្នៀតប្រចាំគ្រួសារឡុងដែលតម្រូវឲ្យគិតអំពីធម្មពលនៃពិភពលោកដែលនៅជុំវិញខ្លួនដោតទៅលើវារួចហើយដំឡើងវាបន្ទាប់មកក៏បញ្ចេញវាអ្នកទាំងពីរបន្ទាប់ពីសម្រុកចូលប្រើនៅដាវសបរិសុទ្ធកម្លាំងធម្មពលព្រមទាំងចិត្តដ៏មោះមុតរបស់អ្នកទាំងពីរស្នៀតដាវដូចគ្នាទាំងពីរក៏បានបំផ្ទុះឡើងបន្ទាប់មកឡុងហើយចិនក៏ត្រូវបានខ្ទាតរីឯប្រទេសចាឡុងខ្ទាតដូចគ្នាតែពេលនោះក៏ជ្រុលជើងមកមិនបានចង់នៅដាវទប់នោះទេគឺច្បាស់ជាធ្លាក់ម្នាក់ម្នាក់ភ្ញាក់សាជាថ្មីសម្បីតែប៉ោមនៅក្នុងដៃក៏របូតចេញប្រទេសចាឡុងដែលចូលមកមិននឹកស្មាននោះទេថាចៅប្រុសរីចម្រើនដល់ឋានៈនេះ4ឆ្នាំមកនេះគឺពិតជាលើសពីការរំពឹងទុករបស់គាត់ហើយព្រមទាំងទទួលស្គាល់ថាគាត់ចាញ់ហើយធ្វើបានល្អខ្លាំងណាស់ល្អអនាគតនៃប្រាសាទកងទ័ពឥឡូវនៅក្នុងដៃរបស់ឯងហើយក្រោយពីលឺនៅពាក្យបែបនេះឡងហៅឈិនក៏បានលុតជង្គង់ថាគាត់បានរៀនច្រើនពីលោកតាព្រមទាំងត្រឹមតែសមរភូមិមួយនេះគាត់ពិតជាទទួលផលច្រើនណាស់ប្រទេសចាពេញចិត្តរួចហើយលើកចៅប្រុសឡើងប្រាប់ទៀតថាឯងគឺជាមោទនភាពរបស់តាគណៈកម្មការក៏បានប្រកាសថាជាជំនះធ្លាក់ទៅលើពន្លឺអរុណណោតីរីឯអ្នកចម្បាំងមក ពីប្រាសាទកងទ័ពគ្រប់គ្នាក៏បានធ្វើការគោរពសម្លេងទស្សនិកជនស្រែកហូកញ្ជ្រៀវពីពេញទីលានហើយឈិនក៏បានប្រាប់ថាគាត់គឺនឹងបន្តដើរនៅលើផ្លូវដែលលោកតាព្រមទាំងលោកពុករបស់គាត់ដើរទៅមិនឲ្យអ្នកទាំងពីរអស់សង្ឃឹមនោះទេសម្បីតែឈិនជីទៀនក៏កោតសរសើរព្រោះថាការប្រកួតនេះគឺពិតជាបានបំពេញនៅគោលបំណងពិតនៃការប្រកួតប្រចាំសម្ព័ន្ធហើយនោះគឺជាការបំផុសឲ្យជំនឿរបស់មនុស្សកាន់តែខ្លាំងក្លាសម្បីក្មេងប្រុសធម្មតាក៏ចាប់ផ្ដើមមានមហិច្ឆតាប្រាប់ឲ្យថាអនាគតទៅគាត់គឺចង់ក្លាយទៅជាកងទ័ពម្នាក់ដូចជាពួកគេអញ្ចឹងម្ដាយរបស់គាត់បានប្រាប់គឺនៅពេលវេលាវែងឆ្ងាយទៀតណាព្រមទាំងត្រូវប្រឈមមុខជាមួយនឹងភាពលំបាកជាច្រើនតែគេគឺគ្មានបញ្ហាអ្វីនោះទេហើយបើយើងសម្លឹងទៅកាន់លីចឹងចឹងសង្ឃឹមហើយថាឡងហើយឈិនគឺនឹងបន្តឈ្នះរហូតដល់ចុងក្រោយឯងគឺត្រូវចាញ់ក្រុមដៃរបស់យើងហើយការប្រកួតបន្តពន្លឺអរុណោតីគឺឡើងប្រឈមមុខជាមួយនឹងដៃគូបដិបកដែលស្គាល់គ្នាហើយហាន់ជីបានយកឈ្នះដៃគូបដិបករបស់គាត់ដោយប្រើនូវស្នៀតដ៏សង្ហារីឯស៊ឺម៉ាសៀនភាពបាយស្លុយរបស់គាត់គឺនៅតែវាយគ្មានប្រណីចាំងហ្វាងហ្វាងខណៈពេលដែលរៀបនឹងចាញ់ទៅហើយតែសំណាងល្អគាត់មើលធ្លុះនឹងឱកាសអាចត្រឡប់ពីចាញ់ទៅឈ្នះវងយន់យន់ប៉ះជាមួយនឹងកងទ័ពប្រហាតែមិនថាយ៉ាងណានោះទេចាញ់នឹងគឺនៅតែអាចឈ្នះអញ្ចឹងយ៉ាងវិនចៅជួបជាមួយនឹងគ្រូអាន់តុងតែលបងសង្ហានឹងអាចយកឈ្នះបានយ៉ាងងាយស្រួលការប្រកួតនៅជុំនេះក្រុមពលអរុណោតីមានសមាជិក9នាក់ដែលឡើងទៅកាន់ការប្រកួតបន្តគណៈកម្មការប្រកាសអបអរសាទរទៅកាន់បេក្ខជនទាំង32នាក់ដែលបានឡើងទៅកាន់វគ្គបន្តវិន័យក៏នឹងធ្វើការផ្លាស់ប្ដូរគឺលែងសម្រាប់ទៀតហើយការប្រកួតក៏នឹងបន្តឥតឈប់ឈរទាំងយប់ទាំងថ្ងៃរហូតដល់កំណត់នៅជ័យលាភីជើងឯកចុងក្រោយតែម្ដងហានជីលឺបែបនេះក៏ដឹងថាការប្រកួតជិតចប់ហើយយើងបានសប្បាយចិត្តថាបែបនេះគឺល្អខ្លាំងណាស់មិនយូរមិនឆាប់ពួកយើងឈានទៅដល់វគ្គផ្ដាច់ព្រោះព្រមទាំងក្លាយទៅជាជើងឯកហើយគណៈកម្មការប្រកាសថាការប្រកួតលើកនេះគឺជាប្រាសាទវេទមន្តប៉ះជាមួយនឹងពន្លឺអរុណោតីលិនស៊ីនឃើញហើយក៏បាននិយាយថាយើងមាត់របស់នាងដូចក្អែកណាស់លើបែបនេះយើងនឹកឃើញគណៈពេលដែលនាងចង់វាយគ្នាជាមួយនឹងលីចឹងចឹងមួយស្មាតែបែបនេះនាងគឺនៅតែក្លាហាននិយាយថាអ្នកណាខ្លាចទៅលីចឹងចឹងក៏បោះញញឹមអ្នកទាំងពីរគណៈពេលមិនទាន់ប្រកួតផងសាច់រឿងត្រូវបានស្លេះតែត្រឹមនឹងជាចុងក្រោយអរគុណទៅកាន់អ្នកគុណនិយមគ្រប់គងគ្រប់បកដែលតែងតែគាំទ្រអធិស្ឋានបើសិនជាមាននៅកំហុសខុសឆ្គងភ្នំមិនផ្លាស់ប្ដូរទាំងនៅតែហូរជួបគ្នានៅក្នុងពិភពគុណបាយបាយ។